នេះមើលបងអានេះមើលតែគេរើចែបួរងាត់ដបយកទៅណាវិញអញ្ចឹងយកទៅលក់ទៅលក់ណាណាវិញញ៉ាំលក់ញ៉ាំលក់នៅហាងបាក់ខែអញ្ចឹងហើយធ្វើអញ្ចឹងយូរណាស់ពូហើយញ៉ាំដល់ខែ3-4 ខែអញ្ចឹង3-4 ខែអូហើយមានឈ្មោះដែរពូចឹងឈ្មោះវីអាយុប៉ុន្មានហើយពូអាយុ50អូហើយផ្ទះនៅណាវិញហ្នឹងខ្ញុំអត់មានផ្ទះនៅផ្ទះជួលអត់មានផ្ទះខ្លួនឯងបើតែជួលផ្ទះគេនៅបាទអូហើយធ្វើអញ្ចឹង5ខែហើយ5-6ខែកម្មជីវការធ្វើសំណង់តាឡើងលើខ្លួនឯងខ្លួនទៅធ្វើសំណង់ធ្វើអត់រួចមកផាត់មកកន្លែងនេះតិចផាត់ធ្វើសំណង់ធ្វើអត់រួចអត់ព្រួយខ្លួនកម្លាំងលែងដល់ឡើងកម្លាំងក៏ដល់បាទអូហើយក្នុងមួយថ្ងៃរហូតបានប្រហែលយ៉ាងដូចជួនណាថ្ងៃណាបានទៅ20000ថ្ងៃណាបានទៅ15000 20000ឯតាមរកបានបានរួចមានគ្រួសារនៅចុះខ្ញុំគ្រួសារមានតែបានជាប់កូននៅវានៅណានៅគាត់ទៅរោងចក្រដែរនឹងបានការលុបមុនអូរោងចក្រដាក់ខែទៅបានលុបតិចទៅបានឲ្យវាជួលអ្នកអីទៅបែបគាត់មានតែវាຕົកក្នុងបានខ្ញុំជាជួយទៅបានទៅកូនដែរចាំក្នុងមួយថ្ងៃចំណាយតាមក្នុងការជីវភាពជីវភាពជាប្រព័ន្ធរកជាង10000ណាមកតែ12000ហើយតែកូនរៀនថ្ងៃអានោះរៀនដាក់ក្នុងកូនមិនថ្ងៃតែ12000អូដឹងគឺប្រចាំហ្នឹងគឺត្រូវរហូតបងទៅដល់ឲ្យបាទអញ្ចឹងជីវភាពរាល់ថ្ងៃធ្វើម៉េចរកឲ្យបាន20000បាទអាចទេបាទបានទេជួនណាបានជួនណាអត់ដែរអូបាទជួនណាបានមើលថាបើអត់បានអញ្ចឹងធ្វើម៉េចយើងបាទអត់បានលុយដែរតែគេរោងចក្រអីចឹងបានតាមនឹងតាមបើសិនយើងរកបានទៅក៏យើងអាចចែកលេខគ្នាបានហើយ5ខែបងប្អូនបាទតែគាត់ធ្វើហើយគាត់ថ្ងៃបើសិនជាមានចង់និយាយថាមុខរបរអីផ្សេងចង់ធ្វើអីគេចង់តែគេដាក់ចាំធ្វើអីអត់បាទអត់ទេខ្ញុំគាត់មើលដៃអូមើលដៃគាត់ហ្នឹងហើយឡើងហៅថាអីគេដាក់ដបមើលដៃបាទឡើងចង់និយាយថាឡើងក្រិនណាបាទដៃឡើងក្រិនហើយអត់ទេពូខ្ញុំឃើញពូមិញតាមផ្លូវហ្នឹងក៏ខ្ញុំអាចសុំសួរមើលថាយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងណាតែខ្ញុំពេលខ្លះក៏ខ្ញុំមានការចែកចំណេះខ្លះឲ្យជួយពូបន្តិចបន្តួចទេអត់មានអីច្រើនទេបងអុយខ្មែរនេះទៅមកពូ100មើលបាទអូຕົកទៅ100ដុល្លារហ្នឹងតែ40000វាអាចបានច្រើនថ្ងៃទេណាសម្រាប់ជីវភាពចឹងរកតាមຕົកណាបងហើយបន្តសុំក្នុងជីវិតថ្ងៃទៀតណាបងណាហើយមកមិនទៅផ្ទះវិញរៀបរៀងទៅផ្ទះវិញហើយឥឡូវទៅហ្នឹងតាមផ្លូវទៅផ្ទះតាមហ្នឹងបងបាទបាទផ្ទះជួលទៅផ្ទះលេខ3យោស្វាលេខ3ហ្នឹងណានៅខាងដាក់ខែខាងវិញជិតរោងចក្របងគាត់ពីនេះទៅប្រហែលគីឡូដែរគាត់ទៅថាដល់ខាងខាង345គីឡូ345គីឡូបើថាយើងដល់ថាយើងមានកង់ក៏គូទៅទៅតាមផ្លូវតាមអូអត់ទេគនកាហើយ
ងទៀតពេញមួយហ្នឹងប៉ុណ្ណឹងមែនមែនលុយប៉ុណ្ណឹងថាខ្ញុំបាន6,000ដែរ6,000ដែររើសមួយថ្ងៃណាបានធ្វើតាំងពី10:00ដល់10:00បាទ10:00ដល់10:00ខ្ញុំចុកបាយឲ្យចេញមកអូអូខេចឹងឆ្លងដល់អីប្រយ័ត្នប្រយែងទេបងណាបានលឿនលឿនឡានធំធំហ្នឹងចឹងព្រឹនអត់អីអរគុណច្រើនណាសុខសប្បាយបងទុកមួយសុខទេក៏ជាចំណែកមួយក្នុងការសមាបត្តិឋានល្អមែនទេបាទក៏ចូលរួមផ្ដល់ទឹកចិត្តជូនគាត់អរគុណដល់ហូតទាំងទៅបាទអូខេសុខសប្បាយណាពូណាពូអីពូវ៉ាន់ណែវ៉ាន់អីខ្ញុំដំវីបងពូវីបាទអរគុណពូខ្ញុំណែនាំពូខ្ញុំឈ្មោះចិត្តបងប្អូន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 បាទដូច្នេះក៏សូមចូលរួមអនផ្ដល់ទឹកចិត្តផ្ដល់កម្លាំងចិត្តជូនគាត់ផងដែរបងប្អូនបាទពេលខ្លះគាត់ក៏អត់មានទីពឹងដែរជាស្ដែងក្នុងមួយថ្ងៃគាត់ត្រូវរកបានឲ្យខ្ញុំឲ្យបាន 20,000 រៀលដើម្បីគ្រួសាររបស់គាត់កូនគាត់រៀនទៀតបាទអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូមួយនេះអរគុណមែន